ឥឡូវយើងមកចាប់អារម្មណ៍នៅព័ត៌មានជាបន្តទៀតនេះគឺតាក់ទងទៅនឹងអ្នកសិល្បៈជាច្រើនរូបគឺបានចូលរួមនៅក្នុងកម្មវិធីទិវាស្ដាប់ឮកម្ពុជាដើម្បីចូលរួមលើកកម្ពស់និងផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋខ្មែរឲ្យបានយល់ដឹងកាន់តែច្បាស់អំពីបញ្ហានៃការបាត់បង់នៃការស្ដាប់ឮនេះគឺជាលើកទី4ហើយដែលកម្ពុជាតែងតែរៀបចំនៅទិវាស្ដាប់ឮកម្ពុជាទិវានេះគឺធ្វើឡើងដើម្បីចូលរួមលើកកម្ពស់និងផ្សព្វផ្សាយការយល់ដឹងនិងផលវិបាកនៃការបាត់បង់ការស្ដាប់ឮដល់ប្រជាពលរដ្ឋកម្ពុជាដោយក្នុងនោះសង្កេតឃើញថាមានអ្នកសិល្បៈជាច្រើនគឺបានចូលរួមនៅក្នុងទិវានេះដើម្បីចូលរួមចំណាយផ្សព្វផ្សាយបន្ថែមទៀតផងដែរជាស្ដាយនេះព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2019កន្លងទៅម្សិលមិញទិវាស្ដាប់ឮកម្ពុជាត្រូវបានប្រារព្ធធ្វើឡើងដោយមានការចូលរួមពីសំណាក់លោកស្រីជាសេរីដែលជាស្ថាបនិកមូលនិធិរសាកុមារលោកជំទាវយឹមឆៃលីនហ៊ុនម៉ាណែតដែលជាប្រធានកិត្តិយសសម្ព័ន្ធគ្រូពេទ្យសហភាពសហព័ន្ធយុវជនកម្ពុជាព្រមទាំងមន្ត្រីពាក់ព័ន្ធជាច្រើននិងអ្នកសិល្បៈកញ្ញាមាសសុខសុភាអ្នកនាងចនច័ន្ទលក្ខណាអ្នកនាងកតុស្រីពៅមុខឈើនិងអ្នកសិល្បៈជាច្រើនផ្សេងទៀតផងដែរលោកស្រីជាសេរីបានឲ្យដឹងផងដែរថាកន្លងមកនេះមូលនិធិរសាកុមារគឺបានឧបត្ថម្ភនិងសហការរៀបចំនៅទិវាការស្ដាប់ឮកម្ពុជា4ដងរួចមកហើយជាមួយនឹងអង្គការផ្ដល់ក្តីសង្ឃឹមកម្ពុជាដោយក្នុងឆ្នាំ2018គឺប្រពៃឡើងក្រោមប្រធានបទស្ដាប់ឮនាពេលអនាគតនិងរៀបចំសម្រាប់ការស្ដាប់ឮក្នុងគោលបំណងផ្សព្វផ្សាយការយល់ដឹងនិងលើកកម្ពស់ការថែទាំត្រចៀកការស្ដាប់ឮព្រមទាំងការយល់ដឹងនិងផលវិបាកនៃការបាត់បង់ការស្ដាប់ឮកម្ពុជាបានប្រារព្ធឡើងក្រោមប្រធានបទសូមត្រួតពិនិត្យការស្ដាប់ឮរបស់លោកអ្នកសព្វស្ដាយក្នុងគោលបំណងបង្ហាញពីសារៈសំខាន់នៃការកំណត់រោគវិច័យនិងការព្យាបាលទប់ស្កាត់ទាន់ពេលវេលាចំពោះការបាត់បង់ការស្ដាប់ឮលោកជំទាវយឹមឆៃលីនក៏បានដឹងផងដែរថាជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2016មកហើយនេះគឺជាលើកទី4ហើយនៃការប្រារព្ធនៅទិវាស្ដាប់ឮកម្ពុជាដោយតែងតែទទួលបាននៃការគ្រប់គ្រងថាវិការពីមូលនិធិរសាកុមារនិងសហការរៀបចំជាមួយនឹងអង្គការផ្ដល់នៅក្តីសង្ឃឹមកម្ពុជានិងការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនានាដើម្បីចូលរួមផ្សព្វផ្សាយនៃការយល់ដឹងនិងលើកកម្ពស់ការថែទាំត្រចៀកនិងការស្ដាប់ឮព្រមទាំងការយល់ដឹងពីបញ្ហាប្រឈមនិងផលវិបាកនៃការបាត់បង់ការស្ដាប់ឮនៅប្រទេសកម្ពុជានៅក្នុងកម្មវិធីនោះអ្នកសិល្បៈជាច្រើនក៏បានសាទរចំពោះកម្មវិធីនេះនិងចូលរួមចំណែកក្នុងការផ្សព្វផ្សាយបន្តទៀតផងដែរចាត់ទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងងាកចេញពីព័ត៌មានតកតងទៅនឹងសិល្បករសិល្បការនីនៅក្នុងប្រទេសយើងទៅចាប់អារម្មណ៍នឹងតារានៅ